សួស្តីមិត្តភក្តិទាំងអស់គ្នាស្វាគមន៍មកកាន់ Channel AJU Workout នឹងហើយថ្ងៃនេះគឺចេញវីដេអូមួយទៀតហើយគឺបង្ហាញអំពីការហាត់ប្រាណផ្នែកកម្ពស់វិញម្ដងគឺដោយមាន4លំហាត់ប្រាណដែល4លំហាត់ប្រាណនោះខ្ញុំនឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាមើលគឺលំហាត់ប្រាណទី1ហ្នឹងគឺយើងឈរឲ្យត្រង់ដងខ្លួនយើងឲ្យត្រង់ហើយដាក់ដៃជ្រួតចង្កេះហើយឲ្យចុះក្បាលយើងឲ្យស្មើនឹងក្បាលជង្គង់ហើយយើងងើបធ្វើអញ្ចឹងទៅមកឲ្យបាន10ដងហើយសម្រាប់ត្រឹម30វិនាទីចុះក្នុងមួយក្បាច់ហ្នឹងគឺយើងអាចធ្វើ3ដងរីឯផ្នែកទីទីវិញដូចគ្នាដែរឈរឲ្យត្រង់ហើយដាក់ដៃពត់មកក្រោយដាក់ដៃឲ្យគ្នាពត់មកក្រោយហើយយើងឱនចុះដោយដៃយើងទាំងពីរគឺឈរត្រង់ឡើងទៅលើធ្វើដូចគ្នាគឺឱនចុះឲ្យបាន10ដងហើយយើងសម្រាប់ក្នុងមួយក្បាច់ហ្នឹងគឺដូចគ្នាធ្វើ10ដង3ជុំThank you.
គឺយើងឈរត្រង់ដៃយើងគឺដាក់នៅចំកហើយយើងពើងមកក្រោយពើងមកក្រោយហើយយើងពើងមកត្រង់វិញចលនាយើងធ្វើយ៉ាងម៉េចកុំឲ្យយើងក្នុងយើងវារៀងផុតទៅមុខហើយយើងព្យាយាមឈរឲ្យត្រង់ហើយគឺកាច់តែក្នុងទេក្នុងគឺព្យាយាមកាច់វាព្រោះធ្វើអញ្ចឹងគឺដើម្បីឲ្យសរសៃឬក៏ផ្នែកឆ្អឹងខ្នងរបស់យើងនោះគឺវាលោតហើយយើងធ្វើដូចគ្នាគឺម្ដងឲ្យបាន10ក្នុងមួយលំហាត់ប្រាណហ្នឹងគឺយើងធ្វើ3ដងចប់លំហាត់ប្រាណទី4គឺដូចគ្នាប៉ុន្តែចំពោះលំហាត់ប្រាណទី4នេះគឺវារៀងលំបាកបន្តិចគឺដោយយើងត្រូវការប្រើចុងជើងនិងដៃប្រឹងទប់លំនឹងហើយធ្វើយ៉ាងម៉េចឲ្យខ្នងយើងកោងហើយយើងយកជើងនិងដៃយើងគឺយករំកិលវាមកមុខវិញឲ្យចេញជារាងអក្សរ A ធ្វើទៅមកទៅមកឲ្យបាន10ដងហើយយើងសម្រាប់
ីដេអូខ្ញុំមានតែប៉ុណ្ណឹងទេសូមអរគុណសម្រាប់ការទស្សនារបស់បងប្អូននិងការជួយ Subscribe តាម Channel របស់ខ្ញុំជួបគ្នាក្នុងវីដេអូក្រោយ